បងសែពតាំងពីឈិនសឹងអ៊ូកងបះបោមកសង្គ្រាមជាប់គ្នា7ឆ្នាំហើយក្រោមសង្គ្រាមភូមិស្រុកឆេះខ្ទេចខ្ទីស្រែចំការហិនហោចសពពីសវាលពីសកាលរិះរវេទនីដំបងគឺដើម្បីរំលំឈីងខូខើក្រោយមកគឺឈូនឹងហានប្រជែងក្រោមមេឃលបងសេះពពេលនេះគួរដល់ពេលដែលបញ្ចប់ចម្បាំងនេះហើយប្រជារាជក្រោមមេឃឯណាមិនទន្ទឹងបញ្ចប់សង្គ្រាមនោះតែអ្វីក៏ដោយត្រូវតែមានឋានានុក្រមនិយាយឲ្យលំអិតប៉ិតណាស់គឺស្ដេចហានក្បត់និងពាកសម្បត្តិមុនក្បត់និងស្ដេចសៀងទើបបណ្ដាលឲ្យក្រោមមេឃជ្រោះច្បល់ធ្វើឲ្យសត្វលោករស់វេទនាបើនិយាយទៅស្ដេចហានមិនត្រឹមតែជាអ្នកទស្សប្រវត្តិសាស្ត្រទេជាមេខ្លោងទៀតផងលោកនឹងខ្ញុំមកចរចាចាំបាច់និយាយពាក្យអញ្ចឹងធ្វើអីស្ដេចហានព្រមធ្វើឲ្យក្រោមមេឃស្ងប់ស្ងាត់ជាមួយនឹងអត្តរាជធ្វើឲ្យប្រជារាស្រ្តរស់នៅសុខសាន្តមានសន្តិភាពលោកនឹងខ្ញុំជាមន្ត្រីធ្វើតាមបញ្ជាទៅបានហើយនិយាយច្រើនក៏គ្មានប្រយោជន៍និយាយឲ្យសម្រេចទៅបានហើយឡោះលោកម្ចាស់សៀវធ្វើតាមលោកសូមបញ្ចេញលក្ខខណ្ឌចរចាពួកលោកមកឡោះផែនទីយកអូក្រហមជាព្រំដែនខាងលិចអូក្រហមគឺហានខាងជើងអូក្រហមគឺឈូចាប់ពីពេលនឹងទៅគឺចែកក្រោមមេឃមិនឆ្លៀនពេនគ្នាទៅវិញទៅមកយ៉ាងម៉េចបែងចែកកន្លែងច្បាស់លាស់រស់នៅសុខសានបែបនេះល្អណាស់អរគុណលោកម្ចាស់សៀវហើយនៅមានរឿងមួយទៀតនិយាយមកឈូនឹងហានចាប់ពីពេលនឹងនៅសុខគ្មានរឿងអញ្ចឹងអធិរាជគួរតែបញ្ជូនសាច់ញាតិរបស់ស្ដេចហានដែលឃុំខ្លួននោះមកឲ្យពួកយើងវិញតាមមែនទៀតលោកម្ចាស់សៀវហើយរឿងនេះកំប្រួយអីនេះជារឿងត្រឹមត្រូវខ្លាំងណាស់មុនពេលដែលសៀងពោមកស្ដេចសៀងបានប្រាប់ខ្ញុំដល់ផ្ទាល់មាត់ពួកលោកទៅវិញទុកចិត្តចោះមិនយូរទេញាតិសន្តានស្ដេចហាននឹងបញ្ជូនទៅវិញម្នាក់ក៏មិនបាត់ដែរមានសុវត្ថិភាពទាំងអស់គ្នាអរគុណលោកសៀងពោអរគុណលោកសៀវហើជលប្រមជូនពួកយើងទៅវិញហើយមែននេះមែននេះខ្ញុំទៅក្រៃជប់នឹងអង្គរៈរឹកពីចំពោះខ្ញុំល្អជាងពីមុនហើយនេះបងប្អូនយើងអាចទៅជំរំហានជាមួយគ្នាហើយចាប់ពីពេលនេះបងប្អូនយើងអាចនៅជាមួយគ្នាហើយត្រូវហើយនៅក្បែរស្ដេចហានមានលោកស្រីឈីមិនមែនជាស្រីធម្មតាទេមានឯងនៅក្បែរខ្ញុំអាចជួយអាយុបាល់ខ្ញុំលើកមុនខ្ញុំត្រូវគេធ្វើបាបម្ដងហើយបានហើយនៅក្បែរស្ដេចហាននៅមានស្រីជាច្រើនម្យ៉ាងទៀតខ្ញុំក៏មិនដែលបានជួបគេដែរភ្នែកមិនឃើញចិត្តស្អាតខ្ញុំជាស្រីល្ងង់អាចជួយឲ្យយោបល់អីទៅយ៉ាងម៉េចឯងមិនចង់ទៅជំរំហានជាមួយខ្ញុំទេ
ការពិតប្រៀបនឹងទៅជំរំហាន់វិញខ្ញុំចង់ទៅផ្ទះខ្លួនឯងជាងឯងនិយាយប្រៀបប្រាស់ស្អីឯងតែម្នាក់ឯងអ្នកណាមើលថាឯងខ្ញុំរស់នៅក្រៃក្រោះម្នាក់ឯងសុំទៅហើយមិនចាំបាច់អ្នកណាមើលទេម្យ៉ាងទៀតខ្ញុំនឹកនាទីមរបស់ខ្ញុំមិនស្មានថាពួកយើងអាចរស់ចេញទៅវិញសោះស្មានថាខ្លួនច្បាស់ជាស្លាប់នៅទីនេះយករឿងផ្សេងទៀតបោះចោលតាំងពីយូរហើយឯងតាមគេច្រើនឆ្នាំហើយឆ្លងកាត់ឧបសគ្គជាច្រើនរងទុក្ខក៏មិនតិចដែរឯងគួរទៅរស់នៅសុខស្រួលជាអត់បញ្ហាមែនណាខ្ញុំទន្ទឹងទៅរឿងពីរទីទី1លាវជីអាចរស់នៅសុខទី2គឺលាវជីអាចឈ្នះក្រុមមេសន្តិភាពតែពីនឹងខ្ញុំមិនទៀមទាអ្វីផ្សេងទេឆាងសឺអញពិតជាស្រីល្ងើមែនតែអញមិនតាមខ្ញុំទៅវិញគេមិនព្រមទេនេះតែគេទៅគេនឹងយល់ហើយអរគុណហើយសឺថាលោកនេះមិនតាមខ្ញុំមកវិញទេគេឲ្យខ្ញុំប្រកល់របស់នេះឲ្យបងប្រាក់នេះគឺបងសងទៅគេបងផឹកស្រានៅទីមរបស់គេគឺម្ដិលប្រាក់ទេក្រោយមកបងឲ្យគេសរុបមិនស្មានថាគេទុកយ៉ាងល្អិតល្អន់ហើយស្ងៀមស្ងាត់យ៉ាងនេះសោះហេលោកស្ងៀមចាំមិនចាំមិនមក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 ចាំធ្វើអីអជីអូនបំរើគ្រួសារលឿងមួយជីវិតហើយមកឲ្យបងបំរើអូនម្ដងបានទេសម្ដេចកំអីអជីមិនបានទេសម្ដេចឲ្យបងបំរើអូនម្ដងនៅស្គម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 ខ្ញុំទទួលមិនបានទេអជីអត់មានអូនជីវិតឪពុករបស់បងអស់តាំងពីយូរណាស់មកហើយអើយច្រើនឆ្នាំមកនេះអូនខំប្រឹងបំរើគ្រួសារលោកបងរហូតមកបំរើក្មេងបំរើចាស់អូនហត់នឿយណាស់
្វើអ្វីទាំងអស់ដើម្បីប្តីនិងកូនរបស់ខ្លួនឯងឲ្យតែគ្រប់គ្នាបានសុខខ្ញុំស្អីក៏ព្រមដែរខ្ញុំក៏ធ្លាប់ខ្លាចធ្លាប់អស់សង្ឃឹមមានពេលខ្លះខ្ញុំសឹងតែគិតថាបាត់ផ្នែកតែឲ្យបាត់ស្លាប់តែម្ដងទៅតែដើម្បីគ្រួសារនេះខ្ញុំមិនអាចខ្ញុំមិនអាចស្លាប់អើជីមិនថាថ្ងៃក្រោយមានរឿងអ្វីទេមិនថាបងបានក្រមមេឬមួយក៏អត់នោះទេបងមិនឲ្យអូនយ៉ាប់ទៀតទេអូនគឺជាលោកស្រីធំរបស់បងសូមគោរពលោកស្រីធំលោកស្រីធំមកវិញហើយគឺបងស្រីមកវិញហើយឈីជីសូមគោរពលោកស្រីធំអ្នកទាំងពីរនិយាយទៅខ្ញុំលាសិនហើយក្រោកហើយនិយាយទៅអរគុណមើលតែថ្មីថ្មីនេះប្អូនរវល់ណាស់ណោះបងចំអកហើយក្នុងចិត្តប្អូននឹកនាបងជានិច្ចលើកនេះល្អហើយកូនអេងចិត្តបានជួបម្ដាយបង្កើតគេហើយប្អូនពិតជាត្រេកអស់ដល់ចិត្តស្មោះពិតមែនកំឡុងពេលដែលបងមិននៅប្អូនខំប្រឹងប្រែងខ្លាំងណាស់ក៏បារម្ភចំពោះរឿងស្ដេចហានច្រើនដែរបងចង់ចាំគុណស្រីនេះថ្ងៃក្រោយបងច្បាស់ជាសងវិញប្អូនគ្រាន់តែធ្វើតាមទូនីតិទីម្ដាយមួយណាມັນគិតដល់កូនខ្លួនឯងនោះចិត្តបងនិងចិត្តប្អូនគឺដូចគ្នាទេប៉ាជីថ្ងៃនេះខ្ញុំហៅឯងចេញមកគឺចង់និយាយពាក្យក្នុងចិត្តអរគុណឯងឲ្យបានល្អសំរុងលោកស្រីធំសម្ដីធ្ងន់ហើយប៉ោះជីមិនបានធ្វើអីទេរឿងដែលអញធ្វើពីមុនខ្ញុំដឹងច្បាស់ហើយខ្ញុំសរសើរណាស់បើជីខ្ញុំវិញប្រហែលជាមិនហ៊ានសម្រេចចិត្តបែបហ្នឹងទេក៏មិនខ្លាហានដូចឯងដែរលោកស្រីធំសរសើរពេកហើយខ្ញុំមានរឿងមួយចង់សួរបន្តិចលោកស្រីធំនិយាយមកចុះឯងអាចអត់ជាស្រីអ្នកដែលមានចិត្តចង់ព្យាបាទឯងទេខ្ញុំដឹងថាសំណួរនេះឆ្លើយហួសចិត្តពេកហើយតែនៅក្នុងជំរំហានមនុស្សបែបណាក៏មានដែរអ្នកដែលដាក់ចិត្តដាក់កាយគិតដល់ស្ដេចហានពិតប្រាកដនោះមិនមានច្រើនទេខ្ញុំសង្ឃឹមថាឯងអាចបែងចែកច្បាស់លាស់ល្អនិងអាក្រក់លោកស្រីធំទុកចិត្តចុះខ្ញុំមិនដែលមានគំនិតផ្ដេសផ្ដាសទេខ្ញុំគ្រាន់តែចង់ការពារខ្លួន
ដូច្នេះខ្ញុំដាច់ខាតមិនធ្វើរឿងមិនគប្បីនឹងលោកស្រីធំឡើយខ្ញុំដឹងថាឯងជាមនុស្សស្លូតបតសូមបានធ្វើជាបងប្អូនល្អជាមួយឯងមួយជីវិតសម្ដេចមានរឿងមួយស៊ីវហើយចង់ឲ្យសម្ដេចឆាប់សម្រេចនិយាយទៅសម្ដេចរឿងតែងតាំងបរិជ្ជបុត្រខ្ញុំចង់ឲ្យសម្ដេចដកបញ្ជាវិញដកបញ្ជាវិញលោកចាស់ស៊ីវកាលនោះទៀមទាតែងតាំងបរិជ្ជបុត្រក៏ជាលោកពេលនេះយ៉ាងម៉េចចង់មាននេះថាម៉េចសម្ដេចមរិយៈមុនលោករបួសជាប់ខ្លួនស្លាប់រស់មិនដឹងពេលនេះជាសះស្បើយវិញហើយទឹកចិត្តតបនឹងថឹងវិញសម្ដេចតបផានដូចជាគ្រួសារធំមួយលោកជាម្ចាស់គ្រួសារពេលនេះលាវអ៊ីនិងយូអ៊ីនៅក្មេងណាស់បើប្រញាប់តែងតាំងជាប្រីច្បុតច្បាស់ជាធ្វើឲ្យខ្វែងគំនិតគ្នាក្នុងគ្រួសារតបមកផុតនោះគឺញាតិមិនត្រូវគ្នាពេលនេះសំខាន់បំផុតគឺរួមចិត្តបំបាក់សែនអ៊ីនេះគឺខ្ញុំបានកត់ទុកតាមសម្ដីរបស់លោកនៅពេលដែលលោកឈឺសូមសម្ដេចសម្រេចតែខ្លួនឯងសម្ដេចខ្ញុំយល់ថារបស់នេះបើទុកនៅនឹងមានគ្រោះទៅថ្ងៃក្រោយជាមិនខាននោះឡើយពាក្យនេះយើងជាអ្នកនិយាយយើងធ្លាប់និយាយពាក្យនេះអឺសម្ដេចអីក៏មិនធ្លាប់និយាយដែរបងស្រីបងមកវិញល្អណាស់មិនអញ្ចឹងពួកយើងច្បាស់ជាត្រូវស្រីកជ្រងនោះធ្វើបាបស្លាប់ហើយចេញទៅចាស់មកវិញវាយ៉ាងម៉េចកុំភ្លេចថាកាលនៅជាយ៉ាងយើងមិនមែនជាដៃគូគេទេបងជាលោកស្រីធំសម្ដេចលាវអៀងជាកូនច្បងសម្ដេចគ្រួសារលីដើម្បីសម្ដេចរងទុក្ខវេទនាស្រក់ឈាមស្រក់ញើសចុងក្រោយមិនអាចឲ្យអ្នកក្រៅដណ្ដើមអ្វីទាំងអស់នោះទេបានហើយឈប់និយាយទៅអ្វីអ្វីស្ដាប់តាមសម្ដេចចុះពួកយើងដណ្ដើមគ្នាក៏គ្មានប្រយោជន៍ដែរម្យ៉ាងទៀតចរិតមនុស្សម្នាក់ទោះជាបានលាក់បានមួយថ្ងៃពីរថ្ងៃលាក់មិនបានមួយជីវិតឡើយតែពេលវេលាមិនចាំមនុស្សទេគេពេលនេះជាសំណប់ចិត្តសម្ដេចរឿងសារបណ្ដំបានហើយចាប់ពីពេលនេះទៅហាមរំលឹករឿងសារបណ្ដំទៀតទុកថាគ្មានរឿងហ្នឹងសម្ដេចមិនចង់លឺរឿងហ្នឹងទេយល់ទេអញ្ចឹងបងត្រៀមអត់អោនឲ្យបន្តទៀតទេបងភ្លេចការប្រមាថនៅអាយុយ៉ាងហើយអ្នកណាអាចធានាថាទីនេះមិនខ្លាចជាយុយ៉ាងទី2មនុស្សស្រីច្រើនណាស់សម្ដេចនៅមានអ្នកផ្សេងគ្រប់ពេលតែដើមតនគេពេលនេះមិនមែនសម្រស់នោះទេគឺ UE ខ្ញុំសម្រេចហើយចាត់ការកូនប្រុសគេល្អជាងចាត់ការគេបាត់មាត់ពាក្យនេះបើឲ្យសម្ដេចស្ដាប់លឺមិនលើកលែងឯងទេមិនត្រឹមតែមិនលើកលែងឯងសូម្បីយើងក៏មិនរួចខ្លួនដែរខ្ញុំបានហើយចាប់ពីពេលនេះទៅហាមនិយាយពាក្យអញ្ចឹងទៀតវិវហើយវិវហើយលោកស្រីយូអ៊ីបាត់ខ្លួនហើយគេតែណាព្រឹកមិញពេលទៅលេងនៅក្បែរព្រៃមួយប្រភេទភ្នែងក៏បាត់ខ្លួនរកសពកន្លែងហើយរករហូតពេលនេះសំបីតែសមល់ក៏មិនឃើញលោកស្រីលោកស្រីលោកម្ចាស់សៀវឆាប់ទៅមើលទៅអើយព្រឹកមិញនេះណាលេងខ្សាច់នៅនឹងទេកូននឹងស្ដាប់សម្ដីណាមិនឲ្យគេទៅឆ្ងាយមិនក៏មួយប្រភេទភ្នែងក៏បាត់ខ្លួនអញ្ចឹងរកខ្លួនវិញនឹងទៅ
รกอหายรกสับกันหลายหายแต่สมัยแต่สมองก็มันเขินได้ลูกจ้าอันนั้นลูกใส่ชีลูกใส่ชีกรอนแต่ลืมเพลียมก็สลับบัดขยิมก็มันดังเถื่อนอย่างไม่ได้ลูกมันจ้าซิวมีนเกมีนเจตนาเตะดังนี่มือจ่อส่งไปขมิ้นมาเนี่ยก็มือจ่อเจ้าพ่อจำมันต้องเยี่ยมกรรมไอ้ที่นายแต่ตัวก็เติร์ดไม่บัดก็ไอ้มือคลุนได้ขยิมสลับนู้นเหมือนไอ้เตะมาอยู่อีอย่างไม่จังมานุจังลูกใส่ชีจับหายทบยมเติร์ดเรื่องนี้ห้ามมันเอาจอกใจที่ไปแซมมันไอ้เอาสมดัชดังที่เจ้าบอกชับนมนุษย์อารอเตอร์เนียงลงลมหนุกใส่ชี้มนเปย์มีเงินกึ่งตรเอาอยู่อีบางงานคนนึงบุกสมดัชมันเจ้ากับไอ้จังพี่กึ่งเรื่องซ้ำคงที่ดอนจ้าชับเตอร ข้างกลางไม่กระทลองคลั่งมาเลยจะเรียบลูกใส่ลือทางประปตราอยู่อีบัดขลวนหายปุ๊กเก๋กำปองแต่ดารอบแต่ฮันลิซี่อายมาจูบยืนจ้า你找我喏律师，我问你，是不是你干的？这什么事儿？你还给我装傻！如意在哪？这事儿你就甭管了，你就当什么都不知道。混账！他现在是死是活？不知道。再说一次。就看他命数了吧。如果命大的话，兴许还活着。他现在在一个山洞里面，放心吧。他们肯定找不到，因为洞口被我封死了。你真傻吗，女婿？你是要对付那个女人，可是你不要忘了，如意是大王的亲生骨肉，万一有什么闪失，你就算是粉身碎骨也抵消不了。姐，我这都是为了你。如果好了，别说了。跟我走。去求见。大王，吕雉求见。吕雉有要事禀报，是孩子的事儿吧？是，这件事情是吕雉干的。孩子找到没有？正在找。
如意回来了。哦，带他去清洗。啊，去吧。阿诺。算你命大，如果如意找不回来，我非宰了你不可。看在你姐姐的份上，看在你吕家为我刘季四处忙碌上下奔波，我饶你一命。滚，滚回沛县去，我不想再见到你。滚，谢过大王。阿菊，是大王。难得啊，难得你如此深明大义。在这个世上，恐怕没有第二个人能做到你这样了。来，陪我说说话。他们撤的差不多了，昨夜开始撤军，左右营、拔营撤寨，井然有序。我不得不说，项羽治军还是有一套的。你的意思是说我治军无方喽？我哪有那个意思啊？您要是治军无方，怎么能跟楚军势均力敌对抗这么久呢？萧大人啊，弟兄们跟咱们闯荡了这么多年，也没得到喘息，我想是不是放他们三天大假，该吃的吃，该喝的喝，只要不出营门，你觉得怎么样？大王，楚军刚刚撤退，我们还是谨慎一点好。那万一……放心，我心里有这个底。就这样吧，叫大家放松放松，你也放松放松，该吃吃，该喝喝啊！哎，将军，将军，不好了！有人假传命令，把梁地的全部人马都调动了。知道了。那还不是查清楚？命令是我下的，查什么？如此岂不是大本营都放弃不要了？哼，田横先生，田横相国，你枉为昔日的奇相，怎么长了个死脑筋呢？哼，难道你们贵族天生都是这个样子？此番汉王封我为梁王，并将梁地大小几十座城池都给予了我，现在是决战，大决战，哼，难道还要有所保留吗？可你要是这样做，会有损你的兵力。啊，那你是不知道，汉王是个小气的家伙，他能把一国之地给予了我，那是白给的吗？
如果仗打得漂亮，来日我是真正的梁王。如果是打尿了，我彭越拿什么去找他要城要地呢？哼，真傻。我看你就是个无赖。嗯，刘邦不是吗？哼，甭管是君子还是小人，只要打赢了就是王。嗯，来人，在。传我的命令，全军以最快的速度插到项羽身后粮道，从现在开始，人不休，马不歇。诺。天下人耻笑。大将军，请您以大局为重，火速出兵合围项羽。此番不去，汉王必身陷险境啊。是啊，再不出兵就来不及了。探马来报，彭越已经发兵了。彭越出兵了？是啊，已经发兵了。哦，项羽的部队现在在哪儿？刚刚离开光武，正在向东南挺进，可能已经到了彭城附近了。以项羽的速度，他应该在固陵附近被汉王追上，那里无险可守，他们将展开一场恶战，打项羽没胜算，撤他又不甘心，故此将陷入一场僵局。这个时候我们出兵，汉王必胜。出多少人马？当然是全部150,000人马。何时出兵？此战关系到汉王的生死，我们一定要等到最佳时机出兵才有胜算啊！少送计时。少送计时。我看这士兵的酒也喝得差不多了吧，耍也耍够了，女人也耍够了吧。哎，大王，这荒郊野岭上哪找女人啊？大王身边有女人，真是饱汉子不知饿汉子饥啊。好，不管怎么样，该收心了，准备打仗。大王，怎么又要打仗啊？就是，干嘛又要打？项羽为什么这么急匆匆地撤走啊？因为他的兵士疲惫，粮草匮乏，一天也坚持不下去了。确实，盟约上写着鸿沟以西归汉，鸿沟以东归楚，但是你们以为我们就可以放下心来安享半个天下了吗？啊，你们两个滚，快走。各位将军，项羽为什么会老老实实签订条约退回彭城啊？他是要休养生息，恢复元气，等他元气恢复了，他会毫不犹豫地回杀回来。所以现在是我们先手制敌，乘胜追击的绝佳战机。放假3天，让士兵们喝酒吃肉，你们以为要干嘛呀？以为吃饱喝足了回家是打仗？其实这仗我不愿意打，不光是我，你说谁身上没伤了？但是想来想去，这仗还得打。虽说我跟项羽签了盟约，这盟约管用吗？项羽会放过咱们吗？我的意思，不如先下手为强。所以诸位将军，你们回归各营整顿兵马，准备打仗。这可是一场恶战，大家都明白这个道理吧？明白了。好，去准备吧。嗯，诺。不要脸的东西，传令，全军停顿，在固陵部署，准备迎击。大哥，我军现在已经赶了很远的路，
士族们都疲惫不堪，归心似箭，如果在这个时候投入战斗的话，恐怕对我军不利啊。我一直在等待跟他决战，但总是没机会。好，如今我以缔约休战，刘邦却背信弃义，从背后偷袭我，这次我非拿下他的头颅不可。大王，我们已经无险可守了，速速退回彭城吧。魏将军说错了，我们只有正面迎击汉军才能够得胜。卢安笑屁。项王，正面迎击汉军我们不会吃亏的。那你告诉我，他为何发动攻击？敢找死吗？恐怕他是识破了我的计策。刘邦这是狗急跳墙，他在打赌，他想拖住我们，等待韩信和彭越的援军呢。卢绾将军，可是现在我们根本就没有察觉到你所谓的彭越和韩信的援军有任何动静。สลัดดาทายเตอร์บาสันจะเพลิดกระไรได้เนาะยังมีแต่เพลิดสลับที่พวกยังไปบ้านลิวปังพวกไอ้ฮันซิงยังพังเยอะก็คือมันอากาศเจริญหรือสไตเซียงใจมันเจียเตอร์ตอบชูเทอร์สักเมียนแต่จอลมันทอยยืนสไตล์ไฮปราวิธีรบหลุมันปริยับไวลกตอบฮันบ้าអាចធ្វើសង្គ្រាមជាមួយលីប៉ាងជាក្តីប្រាថ្នារបស់សៀងអ៊ីយូណាស់មកហើយកំហឹងបោកនឹងភាពត្រេកអរតបឈូបញ្ចេញនឹងកម្លាំងប្រយុទ្ធគួរឲ្យភ្ញាក់ផ្អើលសៀងអ៊ីយកខ្លួនជាគំរូដឹកនាំមុខគេតបហានក៏ធ្លាក់ចូលក្នុងសភាពដណ្ដាបភ្លាមភ្លាមសំណាងបានតបរបស់ចៅពមករារាំងតបជួយរបស់លីប៉ាងទើបអាចមានសុវត្ថិភាពថយចូលទៅក្រុងយ៉ាងសែលីប៉ាងចេញបញ្ជាការពារក្រុងហើយធ្វើការបង្ការយ៉ាងតឹងរឹងបិទទ្វារមិនចេញក្រៅសារដែលផ្ញើទៅឲ្យហានសិញនឹងផឹងយាកជាង10ថ្ងៃទៅហើយដល់ពេលនេះពីអ្នកនោះនៅតែគ្មានសកម្មភាពអីសោះសង្ឃឹមលើគេមិនកើតទេអើចំបាំងនេះពួកយើងត្រូវតែច្បាំងទៀតរៀបចំស្បៀងប្រុសជីវិតជាមួយពួកគេស៊ូច្បាំងស្លាប់ពួកយើងចាញ់ច្រើនលើកហើយមិនខ្វល់អីនឹងលើកនេះទេស្ថានភាពសៀងអ៊ីនឹងពួកយើងមិនដូចគ្នាឲ្យតែពួកយើងខំតស៊ូស្ថានភាពច្បាស់ជាប្រែប្រួលចំបាំងនេះត្រូវតែច្បាំងជាមួយសៀងអ៊ីពួកយើងត្រូវធ្វើឲ្យហានស៊ីងផឹងយាករួមទាំងសៀងអ៊ីដឹងថាពួកយើងនៅតែអាចវាយឈ្នះអាកដលីប៉ាងតែងតែរករុនលាក់ខ្លួនទើបតែច្បាំងសោះក៏កំសាក់ទៀតហើយបងប្រុសស្បៀងដសល់តិចតួចដែលពួកយើងយកមកពីក្រុងផង់ប្រាអស់ទៅហើយបន្ថែមអនុភាពផឹងយាកហានស៊ីងពួកគេមានសកម្មភាពទេអ្នកសឹកនៅទឹកដីលាំងទៅតមកវិញផឹងយាកអត់ចេញតបទេរីឯចម្លែកនោះអ្នកសឹកការដែលយើងចាត់ទៅនគរឈីក៏គ្មានមកវិញដែរដូច្នេះខ្ញុំយល់ថាយល់ល្អពួកយើងឆ្លៀតឱកាសនេះថយទៅក្រុងផឹងវិញបែបនេះប្រហែលជាអាចមានឱកាសអត់ទេមិនអាចថយទេលើកនេះយើងដាច់ខាតមិនអោយលឺប៉ាងរស់ឡើងវិញឡើយបងប្រុសបងនិយាយលេងឬក៏មែនទេបងមិនមែនមិនដឹងទេដឹងនេះគឺផ្លូវស្លាប់រស់ដែលឯងស្លាប់ដោយគ្មាននេះអ្នកដែលស្លាប់នោះសុទ្ធតែជាអ្នកអង្អាចឆ្លងកាត់សង្គ្រាមរាប់រយបងមិនអត់គេទេមែនទេចាប់តាំងពីថ្ងៃគេតាមយើងគឺបានសម្រេចវាសនាខ្លួនឯងទៅហើយចេះស្លាប់មិនគួរឲ្យខ្លាចនោះទេ
គូឲ្យខ្លាចគឺស្រាប់ដល់ចោះមកសៀតសពសាមីជារបស់យើងវាយលុកយ៉ាងសា